បងប្អូនបរោះបរោះដែលអសមត្ថភាពផ្លូវភេទអាគុយគាត់អត់សូវកាន់ភ្លើងណាគេហៅថាថ្នាំកម្រើករាត្រីចាអញ្ចឹងខ្ញុំចែករំលែកជាច្រើនឃ្លីបឲ្យបងប្អូនក៏ប៉ុន្តែមានបងប្អូនយើងគាត់ chat មកសួរខ្ញុំទៀតឥឡូវហ្នឹងខ្ញុំចែករំលែកមួយឃ្លីបទៀតបងប្អូនណាចាថ្នាំវាមានច្រើនប្រភេទបងប្អូនចាវិធីប្រើក៏ខុសគ្នាថ្នាំក៏ខុសគ្នាដែរអញ្ចឹងបងប្អូនយកវិធីណាដែលស្រួលបងប្អូនណាចាយកទៅប្រណិប័តបងប្អូនចាបងប្អូនចា តែអញ្ចឹងកុំឲ្យខាតពេលយូរមកដឹងអំពីដើមថ្នាំទាំងអស់គ្នាទី1បងប្អូនយកដើមខ្ញែដើមខ្ញែនឹងផ្លែវាល្មមណាចាចាំខ្ញុំដាក់តាំងនៅអេក្រង់ឲ្យបងប្អូនមើលវិធីធ្វើបងប្អូនយកផ្នែកឫសវានិងដើមវាលាងទឹកឲ្យស្អាតរួចដាក់ត្រាំជាមួយនឹងស្រាសត្រាំមួយសប្តាហ៍ចាំយើងយកមកហូបវិធីហូបណែនាំឲ្យហូបក្នុងមួយថ្ងៃ2ដងពេលព្រឹកម្ដងពេលល្ងាចម្ដងតែហូបបន្តិចបន្តិចបានណាមួយពេញអាកោបានហើយកុំឲ្យដាក់ម្ដងលីងកន្លះលីត្រហ្នឹងសវឹងហ្នឹងពិបាកម្រអ្នកសបផ្សាយទៀតឡើយបងប្អូនចាហូបតែមួយតិចតិចបានហើយចាបើបងប្អូនមានជំងឺកាពះទេបងប្អូនហូបក្រោយបាយទៅចាព្រោះស្រាហ្នឹងខ្លាចវាប៉ះពាល់ដល់កាពះចាហើយកុំភ្លេចជួយចុច share ម្នាក់មួយផងដើម្បីបងប្អូនអ្នកដែលគាត់អសមត្ថភាពផ្លូវភេទហ្នឹងអាគុយគាត់ខ្សោយហ្នឹងគាត់ឃើញហើយគាត់យកទៅធ្វើតាមទៅបងប្អូនចាអរគុណច្រើនបងប្អូនទាំងអស់គ្នា។